ពីសុបបងប្អូនទាំងអគ្នាឥឡូវនេះយើងមកស្រាវជ្រាវបន្តរឿងកូនក្រមុំម្ល៉ំខ្លួនភូមិទី21តទៅទៀតហើយក៏សូមជំរាបជូនទៅដល់គ្នាយើងទាំងអគ្នាឲ្យបានដឹងថា សម្រាប់អ្នកដែលសួរថារឿងហ្នឹងបើមានប្រមាណភៀកហ្នឹងគឺរឿងហ្នឹងមានបញ្ហាជា36 37 38ខ្ញុំអត់ទាន់ចាំទេព្រោះខ្ញុំអត់ទាន់មើលដល់ចប់ដែរអញ្ចឹងណាគឺខ្ញុំមើលពីបីភៀកខ្ញុំធ្វើស្រាវជ្រាវមើលពីបីភៀកខ្ញុំធ្វើស្រាវជ្រាវអញ្ចឹងឯងហើយគូអត់ទាន់ហ៊ានទៅមើលដល់ភៀកបញ្ចប់មកដែរព្រោះថាខ្លាចនៅពេលដែលមើលដល់ភៀកបញ្ចប់ហ្នឹងខ្លួនឯងវាអស់អារម្មណ៍ក្នុងការមើលទៀតណាអញ្ចឹងមានន័យថាខ្ញុំធ្វើបដាគឺមើលជាមួយអ្នកទាំងអស់គ្នាបដាដែរហើយមួយវិញទៀត បាទចាប់បរមសំខាន់ជាងគេនឹងគឺទៅលើទូប្រុសទូស្រីតែម្ដងប្រទថាសត្វតែទូយកអ வை ស្អាតស្អាតហ្នឹងណាហើយជារឿងថ្មីផងដែរហើយអ வை ដែលពិសេសទៅទៀតនឹងអ្នកតងអស់គ្នាអាចចូលទៅទស្សនារឿងនឹងបាននៅពេលដែលខ្ញុំដាក់ផ្សាយប៉ុន្តែខ្ញុំនឹងផ្សាយនៅក្នុង Channel មួយទៀតដែលមានឈ្មោះថា BT 2021ដែលមានន័យស្មើនឹងពាក្យថាប្រុសតូច2021ហ្នឹងឯងដែល Channel មួយនេះគឺខ្ញុំបង្កើតឡើងក្នុងការសក្ក ធ្វើរឿងដែលថាអាចនឹងមានបញ្ហាដល់ channel អញ្ចឹងណាក៏ប៉ុន្តែខ្ញុំនឹងធ្វើដាក់នៅក្នុង channel ហ្នឹងដើម្បីឲ្យអ្នកទាំងអស់គ្នានឹងអាចចូលទៅទស្សនារឿងថ្មីថ្មីបានហើយ link របស់ channel ហ្នឹងខ្ញុំបានដាក់នៅខាងក្រោម description នៃ video មួយនេះអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចចូលទៅ subscribe ហើយទៅដើម្បីទស្សនា រឿងនៅពេលដែលខ្ញុំបានផុសទៅនឹងគឺនឹងលោតចោលទៅក្នុងទូរសັບដៃរបស់បងប្អូនទាំងអស់គ្នាតែម្ដងរួចហើយនឹងបងប្អូនទាំងអស់គ្នាក៏អាចធ្វើការខមមិននៅខាងក្រោមវីដេអូនៅក្នុង Channel BT 2021ហ្នឹងទៅចង់ទស្សនារឿងអីដែរជាពិសេសគឺរឿងថ្មីថ្មីតែម្ដងណាអាចខមមិនខាងក្រោមវីដេអូហ្នឹងទៅខ្ញុំនឹងធ្វើការចូលទៅមើលក៏ដូចជាទៅជ្រើសរើសថាតើមានអ្នកណាគេគ្រប់គ្រងរឿងណាច្រើននឹងឲ្យយកមកសម្រាយនៅក្នុង Channel មួយហ្នឹង ប៉ុន្តែបច្ចុប្បន្នគឺ Channel BT 2021អាចសម្រាប់នៅក្នុងប្រទូច drama នេះទេប្រទូច drama នេះបន្ទាប់ពីបញ្ចប់រឿងកូនកណ្ដុំមុំបន្លំខ្លួននឹងទៅនឹងមានរឿងថ្មីមួយទៀតប៉ុន្តែខ្ញុំខ្ញុំបានត្រៀមរួចហើយអញ្ចឹងចាំមើលទាំងអស់គ្នាតែយើងទាំងបញ្ចប់រឿងនឹងសិនហើយសូមសម្រាប់បងប្អូនដែលមកថ្មីថ្មីនឹងកុំភ្លេច Subscribe Channel ប្រទូច drama ម្នាក់មួយផងរួចហើយចាំចូលទៅ Subscribe Channel BT 2021ទៀត ហើយសូមបញ្ជាក់សាច់រឿងតិចតិចតើឲ្យទៅអ្វីដែលពិសេសប្រហែលជាអ្នកទាំងអស់គ្នាអត់បានសូវជាដឹងនឹងមានអ្នកតិចដែលបានដឹងណាតួស្រីនៅក្នុងរឿងនឹងដែលឈ្មោះថាចឹងស៊ីអូនឹងនាងគឺជាកូនដូចជាកូនចិនកាត់កូរ៉េណាហើយនាងមានសមត្ថភាពខ្លាំងមែនទែននាងគឺជាតារាចម្រៀងតារាសម្ដែងនិងជាតារារំមទៀតលក្ខណៈដូចជាពួក K-pop អ៊ីចឹងណាហើយលក្ខណៈពិសេសរបស់តួស្រីនៅក្នុងរឿងនឹង នៅជីវិតពិតរបស់នាងណាគឺថារាងកាយរបស់នាងគឺមានភាពទុនល្បឿនលួនមែនទែនគឺនាងអាចពុតជើងពុតអីបានមកឆ្ងាញ់មកអែមតែម្ដងណាណាលក្ខណៈទុនល្បុតលួនដូចជាអ្នកលេងសៀកអញ្ចឹងដែរអញ្ចឹងគឺនាងល្បីដោយសារតែរឿងកាយសម្ព័ន្ធកាយសម្បទារបស់គាត់ហ្នឹងហើយអញ្ចឹងយើងចាំទៅមើលនៅក្នុង Channel មួយហ្នឹងទៅថាតើនឹងលោកមើលបែបណាហើយទួស្រីនៅខាងក្រៅឆាកហ្នឹងគឺគឺមានភាពកាយបណ្ណាអញ្ចឹងយើងចាំទៅមើលទាំងអស់គ្នាណា ឥឡូវនេះយើងបកមកសាច់រឿងរបស់យើងវិញគឺយើងនឹងមកទស្សនាភិកបន្តទៀតទៅជាមួយគ្នាដែលនៅក្នុងភិកនេះផងដែរហ្នឹងគឺចាប់ផ្ដើមនៅត្រង់កន្លែងដែលទូប្រុសជាមួយនឹងអពុករបស់គេរួមជាមួយគ្រួសាររបស់គេហ្នឹងកំពុងតែចាប់ផ្ដើមញ៉ាំអាហារបន្ទាប់ពីគិតរឿងក្តីនឹងមិនតាន់ចាញ់នោះទេដែលអញ្ចឹងហើយទូស្រីគេក៏បានតែធ្វើអាហារពេលយប់ឲ្យអ្នកទាំងអស់គ្នាញ៉ាំណាដែលអាហារមួយហ្នឹងគឺមានឈ្មោះថា ជរូប lang ដើមឈើគណៈពេលដែលប្រពន្ធកំពុងតែរៀបចំអាហារឲ្យពួកគេទាំងអន្ននេះប្តីក៏បានសួរថាប្រសិនបាប្រពន្ធគឺជាលួនអើទៅវិញប្រសិនបាដឹងថាមិត្តភ័ក្តិរបស់ខ្លួនជាយួនអើហ្នឹងត្រូវបាននិស្សិតម្នាក់ដែលមានឈ្មោះថាលីមីងបោកប្រាស់ហើយអញ្ចឹងបើសិនជានាងជាមិត្តភ័ក្តិរបស់គេវិញហ្នឹងតើប្រមនឹងធ្វើជាគំរូបន្តទៀតដែរឬក៏អត់មានអ្នកថាហ្នឹងទៅឆ្លឡាញិស្សិតហ៊ានទៅឆ្លឡាញិស្សិតហ្នឹងដូចជាយួនអើដែរឬក៏អត់ ទោះស្រីក៏បានប្រាប់ទៅវិញថាប្រកອດជាមិនអាចនោះទេក៏ប៉ុន្តែគណៈពេលនេះផងដែរនឹងក៏សិនជាគេក៏បាននិយាយថាវាមិនអាចព្រៀបធៀបបានទៅថារឿងករណីពីរនេះវាខុសគ្នាណាតែកដូចជាមួយនឹងរឿងរបស់លួនអឺវិញនឹងគឺនិស្សិតចាងពិតជាបានយកប្រាក់ទៅលួចនាងចាញ់ពីបွန်ស្រីមែន มันແມ່ນត្រឹមតែការសន្យាដោយលីមីនូទេមកដល់ចំណុចហ្នឹងតួស្រីគេក៏នៅឃើញព្រ្លាមថាឱ្យដូចរឿងហ្នឹងចម្លែកពេកហើយព្រោះថាតម្លាយប្រាក់ដែលត្រូវលួចខ្លួនស្រីបងម្ដ냐ម្ណែហ្នឹងគឺយ៉ាងហោចណាស់ក៏នាងត្រូវការពេលវេលសនសុំ10ឆ្នាំដែរអាចនឹងបាត់បង់សម្រោះមុនពេលដែលត្រូវលួចខ្លួនយកស្រីភៀបចេញមកខាងក្រៅបងនឹងថែមទៀតអញ្ចឹងចង់សួរថាតានិសិតចាងហ្នឹងបានប្រាក់មកពីណាទៅលួចខ្លួនហ្នឹងហើយព្រោះនិសិតចាងគេក្រនតែជានិសិតម្ណែប្រពន្ធរបស់នោះគឺគ្មានការងារអ្វីធ្វើធំដុំនោះទេ ខ្ញុំណៃសតយូរនៅវិញនឹងបែជាហ៊ានយកប្លង់ផ្ទះប្លង់អីទៅបញ្ចាំដើម្បីទៅលួសខ្លួនណាដូចជាខ្មោចចូលបែបហ្នឹងគឺធ្វើអ வை ដូចជាមិនចេះគិតទាល់តែសោះបើធម្មតាអ្នកទាំងគ្នាក៏បានទៅញ៉ាំអាហារជុំគ្នាទៅហើយពួកគេក៏បានស៊ូអំពីមូលហេតុរីបានជាដាក់ឈ្មោះមហោបនឹងថាជាជ្រุกឡើងដើមឈើបែបហ្នឹងសិនជាក៏បានប៉ះថាកុំតែឆ្ងល់ច្រើនអីមហោបនឹងឈ្មោះអីវាមិនសំខាន់ទេសំខាន់ឲ្យតែដាក់ចូលមាត់ទៅវាឆ្ងាញ់បើធម្មតាគេក៏បានទៅដួសញ៉ាំ ឧស្សាហ៍តើនៅក្នុងនឹងគឺធ្វើអំពីសាច់ជ្រូកអញ្ចឹងហើយបន្ទាប់មកនឹងតួប្រុសគេក៏បានស៊ូទៀតដែរថាអញ្ចឹងបើសិនបាមុខមហូបនឹងប្រើជាសាច់គោវិញនឹងគឺប្រកបជាវាត្រូវមានឈ្មោះថាគោឡើងដើមឈើហើយមិនដាច់ឬក៏អត់តួស្រីថាត្រូវហើយបើសិនជាប្រើសាច់គោមិននាងប្រកបជាដាក់ឈ្មោះអញ្ចឹងហើយពួកគេទាំងអស់គ្នាក៏បានសੌយសប្បាយរីករាយជុំគ្នាញ៉ាំមហាពេលយប់នឹងជាមួយគ្នាទៅ កណៈភិជនផងដែរនឹងគឺទូទៅប្រហែលជាมันបានញ៉ាំទេគេក៏គង់តែគិតទៅណាថារឿងក្តីទាំងអស់ហ្នឹងវាប្រៀបដូចជាមុខមហោមួយนឹងចឹងគឺឈ្មោះគឺអីហ្នឹងអាស្រ័យទៅលើអ្នកដាក់ឲ្យអ្នកដែលបងកើលវាហ្នឹងគឺជាអ្នកដាក់ឈ្មោះចឹងដែរហ្នឹងពេលពន្យល់ជាមួយរឿងក្តីហ្នឹងគឺប្រហែលជាអាចមានអ្នកណាម្ណែជាមេគំនិតដឹកនាំរឿងហ្នឹងទៅឲ្យវាបកកជាបញ្ហាដល់និសិទ្ធចឹងណាចឹងភ្លាមៗនោះដែរគេក៏បាននឹកឃើញក៏បានទៅសួរនិសិទ្ធចាងថាចង់ដឹងរឿងឲ្យវាជាក់លម្អិតចឹងហ្នឹងទៅទៀតហ្នឹងក៏បានហៅនិសិទ្ធចាងព្រមទាំងនិសិទ្ធយូហ្នឹងចូលទៅផ្ទះរបស់គេដើម្បីទៅសួរនាំម្ដងទៀត ទិព្នាពេលដែលសុបក៏បានដឹងថាមូលហាសដែលនិសិទ្ធចាងបានចូលទៅក្នុងបនស្រីនឹងគឺដោយសារតែថ្ងៃមួយពួកគេនឹងក៏បានតែជួបជុំគ្នាជាមួយមួយប្រហែលអ្នកទៀតផឹកស្រាតែងគណាប់នៅលើតុមួយដែលជារឿងដែលពួកគេនឹងតែងតែធ្វើជារៀងរាល់សប្តាហ៍ក៏មិនដាច់ថ្ងៃនោះគេបានលឺសំឡេងនតរ័យពិនយ៉ាងពិរោះរំជាមួយនឹងទឹកដមសំនិងអ្នកច្រៀងយ៉ាងក្រលួយតែម្ដងធ្វើឲ្យគេទប់ចិត្តមិនបាន ក៏បានសម្រេចចិត្តចូលទៅមើលនៅក្នុងផ្ទះបួនស្រីនឹងតែម្ដងហើយដោយសារតែចូលញឹកញាប់ពេកទៅលោកនឹងសម្លេងនន្ត្រីនឹងក៏បានលួចស្រឡាញ់លួនអឺដែលជាអ្នកប្រគំនន្ត្រីនឹងតែម្ដងទៅចំណែកនិ្សិតយុយនេះវិញក៏បានប្រាប់ថាគេដោយសារតែជារឿងរ៉ាវសប្បាយគេក៏តែងតែមានក្រមនិ្សិតដើម្បីទៅផឹកស្រាជុំគ្នាតាមកំពណាមនឹងនិយាយអំពីទុកលំបាក់រៀងរៀងខ្លួនផងដែរនៅថ្ងៃមួយនោះគេក៏បានទៅជួបជាមួយនឹងអ្នកប្រុសគ្រូសាធារតីកុលファンដែលជាតកូលអ្នកមាននឹងបានកំពុងតែនិយាយគ្នាសម្រាប់តែគេទៅបានជួបបងរស់ម្នាក់ ដែលមានឈ្មោះថាតុងមុកដែលគេហ្នឹងគឺជាមនុស្សដែលរស់រាយខ្លាំងមែនទែនតែតែជួយដោះស្រាយទុកលំបាកក្រុមនិស្សិតផ្សេងៗគ្រប់គ្រប់គ្នាណាហើយរស័តទៅដឹងថានិស្សិតយុហ្នឹងមានទុកកង្វល់តែកតងជាមួយរឿងប្រពន្ធកាឆ្នះឆ្នើមទៅហ្នឹងតុងមុកគេក៏បានប្រាប់ឲ្យទៅកំសាន្តអារម្មណ៍នៅកន្លែងផ្ទះបនស្រីហ្នឹងទៅសិនជាបន្ទាប់ពីលើកបែបហ្នឹងហើយគេក៏បាននឹកឃើញថាឈ្មោះតុងមុកនេះគឺតែងតែនិស្សិតប្រមាណអ្នកទៀតដែលជួបមានបញ្ហារឿងរាយដូចគ្នាហ្នឹងក៏បានតែងតែរំលឹកឈ្មោះ ព្រោះថាពួកគេទាំងអស់គ្នាគ្រាន់តែជាមិត្តភក្តិផឹកស្រាជុំគ្នាអ៊ីចឹងណាបន្ទាប់មកដល់ទូប្រុសគេក៏បាននឹកសង្ស័យទៅលើតុងមຸនឹងហើយបន្ទាប់ពីសួរទៅនិស្សិតទាំងពីររួចហើយនោះនៅយប់ឡើងនោះគឺទូប្រុសរបស់យើងនឹងគឺគេមិនលក់នោះទេក៏បានបមូលប្រពន្ធគេនឹងធ្វើរឿងអាក្រក់មួយទាំងកណ្ដាលយប់គឺជារឿងមិនត្រឹមត្រូវនឹងឯងប្រពន្ធគ្រាន់តែឮក៏បានខ្លាចគិតថាប្ដីនឹងក្រិបផ្ដាច់ចម្ពោះនាងដែលនាងបានសន្យាគ្នារួចហើយថាមិនតន់យល់ចិត្តមិនតន់ត្រៀមខ្លួននោះ ទូប្រុសក៏បានសម្ងំក្គេងទៅវិញក៏ប៉ុន្តែយប់នោះគឺអ្នកទាំងពីរគេងមិនលក់ដូចគ្នាតែម្ដងភ្លៀងៗនឹងដែរទូស្រីក៏បានងើបនឹងបាននិយាយទៅកាន់ទូប្រុសគេថាតោះឥឡូវយើងបាច់គេះតែធ្វើរឿងនឹងបដោតទៅព្រោះឥឡូវនេះខ្ញុំគេងលែងលក់បានហើយទូប្រុសឮបែបហ្នឹងក៏បានត្រឿរទៅគ្នានឹងងើបទៅធ្វើរឿងនឹងតែម្ដងពីអ្នកនឹងពិតជាត្រូវគ្នាមែនទែនគណៈពេលដែលសិនជានៅវិញក៏បានខើញសម្ម៉ោលដូចជាខ្មោចមិនដឹងដូចជាអ្នកណាតែងជាខ្មោចចឹងនៅខាងក្រៅបន្ទប់ក៏បានចេញមកមើលស្រាប់តែรถចៃជើងគ្នាទាំងមនុស្សទាំងខ្មោចតែម្ដង ព្រោះថានារីម្នាក់នោះគឺជាទូស្រីរបស់យើងដែលបានបន្លំខ្លួនធ្វើជាខ្មោចទៅបន្លាចសិនជាដែលសិនជាហ្នឹងក៏រៀងភ័យដែរទូប្រុសឃើញម្ដងក៏បានសួរថាខ្លួនឯងបើមិនធ្វើខុសផងចាំបាច់ទៅក្លែងខ្មោចមកគោះទ្វារទាំងកណ្ដាលយប់ធ្វើអីបើគាត់ជាមានធ្វើខុសរិះចិតហើយសិនជាគេថាក្នុងនាមគេជាកងសន្តិសុខមួយអ្នកប្រើពេលរយៈពេជិយូរមកធ្វើ ការងារនេះនឹងគេប្រកាសជិមានរឿងខុសឆ្គងហើយគឺគេបានទៅសំឡាប់ក្រុមចៅព្រៃក្រុមអីយ៉ាងចឹងមិនដឹងថាប្រពន្ធកូនរបស់ក្រុមចៅព្រៃទាំងអស់នោះនឹងរស់នៅយ៉ាងណានោះទេអញ្ចឹងហើយបានជិគេចេះតែមានវិបបិដិសរៃនិងសោកស្ដាយព្រមទាំងខ្លាចไอទីទួចដែរអញ្ចឹងណាទោះប្រុសថាតែគិតអីច្រើនម្លេះក្រាន់តែយើងនឹងកំចាត់មនុស្សអក្រក់ប្រមាណអ្នកនឹង អ្នកហើយទទួលស្រីនៅវិញក៏បានជួយលើកទឹកចិត្តសិនជាថាគុំតាគិតរឿងច្រានពេជ្រព្រោះថារឿងល្អរឿងអាក្រក់ហ្នឹងវាអាស្រ័យទៅលើមនុស្សនៅក្នុងចិត្តមនុស្សនោះទេម្យ៉ាងមួយទៀតបើសិនបើសិនជាមិនបានទៅចាប់ក្រុមចោរប្រេតទាំងអស់នោះមិនដឹងថាពួកគេនឹងទៅបង្កមហន្តរាយធ្វើឲ្យក្រុមគ្រួសារប្រមាណ100គ្រួសាររងទុកលំបាកនោះទេអញ្ចឹងហើយយ៉ាងណាមិនក៏ទង្វើរបស់សិនជាកាន់យុត្តិធម៌ខាងនេះនឹងវាមិនខុសដែរបន្ទាប់មកគេក៏បានសួរទៅកាន់អ្នកទាំងពីរថាហេតុអីបានជាមកកលែងគេ សុរោការពុតឬក៏បំភ្លឺរឿងមួយចំនួនទៅដែលនៅពេលនោះពួកដែរគេចង់មករើសសិនជៀដើម្បីសិនជៀនឹងជួយការពាគេសិនជៀក៏បានដឹងថាមែនទេតាមការពុតមូលហេតុដែលទូប្រុសមករកគេឲ្យជួយនោះគឺគ្រាន់តែចង់ឲ្យគេនឹងទទួលកំហុសនៅពេលដែលឪពុករបស់គេរអឿងចឹងគឺចង់យកមុខសិនជៀទៅរងជំនួសតែវណ្ណោហើយទូប្រុសរបស់គេនិយាយត្រូវទៅទៅនឹងក៏បានទៅសោចដោយសារតែខ្លួនឯងក៏ពងតែគិតអញ្ចឹងមែនសិនជៀថាផែនការមួយនេះដូចមិនជោគជ័យទេព្រោះតងងំ នៅពេលនឹងនៅពេលដែលគេទៅដល់នឹងក៏ភ្លឺមែនហើយទូប្រុសនៅវិញនឹងក៏បាននិយាយថាវាមិនអីទេប្រសារជាងមិនបានធ្វើអីសោះដែរបន្តមកគេក៏បានទៅដល់ផ្ទះរបស់តុងមួកនឹងដែលមើលសភាពមើលទៅគួរឲ្យខ្លាចខ្លាំងមែនទេនៅខាងក្រៅក្រុងឯនោះសិនជាក៏បានសម្រាលខ្លួនហោះចូលភ្លុចតែម្ដងក៏ប៉ុន្តែអ្នកទាំងអស់គ្នាចាប់អារម្មណ៍មួយចិញ្ចែងផ្ទះរបស់គេនឹងមើលទៅពេលសិនជាជន់ដូចជារៀងធុតធុតដូចជាសងសីម៉េចមិនដឹងទេទាំងដែលជិះមើលឃើញទៅគឺវាជាបេតុងណាជាស៊ីម៉ងជារ ចឹងបណ្ដឹងថានេះគឺជា스튜디오ពិតមែនដូចយើងតែងតែលឺយូរណាស់មកហើយថានៅខាងប្រទេសចិនហ្នឹងគឺគេមាន스튜디오ហ្នឹងទំហំដៃគឺធំខ្លាំងមែនតើសម្រាប់ថតរឿងបុរាណបុរាណហ្នឹងណាចឹងវាប្រហែលជារឿងពិតមែនតើហើយនៅថាទីតាំងថតគុនរបស់គេនៅខាងស្រុកចិនហ្នឹងគឺវាស្ទើរតែស្មើជាមួយនឹងភូមិមួយតែម្ដងហើយចឹងភ្ញៀវច្រើននៅរឿងបុរាណហ្នឹងគឺគេទៅថតតែកន្លែងហ្នឹងឯង អញ្ចឹងសម្រាប់អ្នកណាដែលដឹងអំពីរឿងនឹងជាក់ច្បាស់នឹងអាចជួយប្រាប់គ្នាយើងទៅតាមខមមិនខាងក្រោមផងហើយបើសិនមកចង់ដឹងបន្តទៀតខ្ញុំនឹងទៅរកសាច់រឿងនៃការនិយាយអំពីកន្លែងថតកុននឹងមកប្រាប់គ្នាយើងទៀតអញ្ចឹងចាំមើលទៅវីដេអូក្រោយមើលតើយើងអាចនិយាយគ្នាដឹងរឿងនឹងខ្លះដែរឬក៏អត់នឹងហើយរឿងចេញក្រៅសាច់រឿងតិចអញ្ចឹងយើងបន្តចូលមកក្នុងសាច់រឿងរបស់យើងវិញដែលថាឥឡូវនឹងទัวប្រុសគេក៏ខ្លាំងដែរក៏បានចាប់ទัวស្រីសម្រស់ខ្លួនហោះសម្ឡងជាងទៅភ្លឹបតែម្ដង អាប់តោប្រជុំតដលនឹងគេក៏មានបំណងចង់ចូលទៅក្នុងផ្ទះដើម្បីទៅបន្លាចតងមូទៅហើយនឹងស្រាប់តែបានលើសម្លេងនារីម្នាក់គោះទ្វារហៅតងមូនៅខាងក្រៅផ្ទះចឹងហើយពួកគេទាំង3នាក់ក៏បានបញេញបញ៉ាប់រកកន្លែងពួនរៀងរៀងខ្លួនទៅហើយតងមូនៅវិញនឹងគេក៏បានងើបទៅបើកទ្វារដែលសម្លេងនៃការនិយាយនោះជាមនុស្សស្រីម្នាក់ដែលបានមករកតងមូដែលថាទោះប្រុសទោះស្រីរបស់យើងនឹងស្ដាប់មើលទៅដូចជាប្រហែលប្រហែលជាមួយសម្លេងនឹងដូចជាធ្លាប់ឮនៅឯណាម្ដងទៅនឹងពេលដែលតងមូបានហៅ តាមកាប់ប៉ឺតនៅរីមម្នាក់នោះគឺជាតកែបនស្រីនៅកន្លែងនៃទូព្រះទូស្រីបានទៅសើមកេតការវិមុននោះណាដែលគេហៅថា Jet Tower ខ so, right to to, to, ្ញុំការវិភិមខ្ញុំបាននិយាយព្រោះថា Jet Tower អ្នកទាំងគ្នាសាកបកទៅមើលថាតើជាកន្លែងអីគេវាបកទៅវាអត់សូវត្រូវអញ្ចឹងខ្ញុំខ្ជិលបកតែម្ដងទៅដែលតកែបនស្រីមកទីនេះនឹងគឺយកប្រាក់មួយចំនួនធំមកឲ្យតុងមុកជាការដោះដូរខសងគុណដែលតុងមុកនឹងតែងតែរកម៉ួយទៅឲ្យគាត់ណា ម <Net -hertz> ិនេតាតុងមូនឹងគឺជាអ្នកគក់ជេរម្នាក់ដែលតែងតែនាំភញៀវនាំនិស្សិតនឹងចូលទៅកន្លែងបនស្រីមួយនឹងហើយគេនឹងបានភៀករយជាកម្ رائی ជើងសាខ្លះពីតកែបនស្រីនឹងឯងក៏មិនតែភ្លាមភ្លាមនឹងដែរនឹងមូលហេតុដែលតកែបនស្រីមកទីនេះនឹងឲ្យប្រាក់គេនឹង ក៏សារតែថ្មីថ្មីនឹងរឿងក្តីដែលពាក់ព័ន្ធជាមួយបនស្រីគាត់នឹងក៏គាត់សង្ស័យថាតុងមុកជាអ្នកធ្វើអញ្ចឹងហើយគាត់ក៏បានមកសួរតុងមុកឲ្យបានច្បាស់តែម្ដងព្រោះថាតុងមុកនឹងក៏ជាមិត្តចាស់របស់គាត់ដែរតុងមុកនឹងគឺជាសង្សាររបស់យូនអឺដែលបានលួចសម្លាប់ខ្លួនកាលពី2ឆ្នាំមុនចូលទៅក្នុងដងទឹកនៅក្នុងបនស្រីនឹងឯងតើកែបនស្រីគិតថាតុងមុកនឹងបានធ្វើរឿងទាំងអស់ហ្នឹងដើម្បីទៅសងសឹកឲ្យយូនអឺណា ក្រទយូនអើបានស្លាប់ដោយសារតែការបោកប្រាស់ពីនិស្សិតចឹងហើយហ្នឹងគេក៏ចង់ធ្វើបាបនិស្សិតវិញតែដោយសារតែរឿងកាត់ឡាងធំពីរហ្នឹងក៏បានមកប្រាប់ឲ្យតុងមុខរត់ទៅដោយសារតែគាត់យល់យោលក៏មិនដឹងតុងមុខបើជាមិនបានគិតអំពីបំណងរអល់របស់តកែស្រីនឹងទេក៏បានគិតថាតកែស្រីយកប្រាប់មកឲ្យក៏គ្រាន់តែចង់ឲ្យគេរត់រួចហើយហ្នឹងគាត់នឹងបានទៅរៀបការប្រាប់រេជការថាតុងមុខគឺជាគិតកោពិតមែននឹងបានទៅតាមចាប់សម្ឡាប់តុងមុខចូលទៅ គំហោះទាំងអស់នឹងធ្លាក់ទៅលើតង់មុខហើយបនស្រីរបស់គាត់នឹងអាចបើកឡើងវិញនឹងមានភ្នៀវជាច្រានថែមទៀតដោយសារតែមួយរយៈពេលហ្នឹងគឺគេខ្លាយរអាគពីនារីម្នាក់ហ្នឹងសើហ៊ានចូលទៅក្នុងបនស្រីនឹងប្រហែលនោះទេគណៈពេលដែលតង់មុខហ្នឹងវិញហ្នឹងគេមិនព្រមបញ្ឈប់នឹងមិនព្រមចាក់ចែងទាល់តែសោះហើយថែមទាំងនិយាយថា គេគឺជាមនុស្សតែមួយក្បົດដែលអាចរងយុត្តិធម៌និងកំចាត់បិសាចដែលពាក់សម្លៀកបំពាក់ជានិសិដ្ឋនឹងចោលតែម្ដងតកែស្រីក៏បានប្រាប់ថាវាមិនមែនដោយជការគិតរបស់តុងមុខនោះទេតែតុងមុខនៅតែមិនព្រមនឹងតែនិយាយថាមនុស្សដែលអាក្រក់ជាងគេគឺតកែស្រីហ្នឹងហើយព្រោះថាមាននារីជាច្រើននៅក្នុងបនស្រីរងតុកវេទនីដូចជានៅក្នុងសមុតតុកហើយគេធ្វើនឹងគ្រាន់តែចង់ជួយអ្នកទាំងអស់គ្នាហ្នឹងទេកំចាត់មនុស្សអាក្រក់ដែលជាបិសាចពាក់កោអាវមនុស្សនឹងចោលតែម្ដងហើយតកែស្រីក៏សារតែនិយាយស្ដាប់គ្នាបានហើយមើលទៅតុងមុខនឹងដូចជាកាចសាហាវខ្លាំងពេកហ្នឹង គាត់ក៏សូមចាក់ចេញពីគន្លែងហ្នឹងទៅក៏មិនតែតងមុខនៅវិញហ្នឹងបើជាមិនប្រមអត់តការស្រីចាក់ចេញនោះទេហើយថែមទាំងចង់សម្ลับតការស្រីបំបាត់មាត់ទៀតព្រោះថាគេខ្លាចតការស្រីចាញ់ទៅនឹងអាចទៅបដងរាជការឲ្យចាប់គេមែនទែនហើយអញ្ចឹងហើយគេក៏បានដកកំបិតមួយហើយប្រងនឹងចាក់សម្ลับតការស្រីទៅឲ្យហ្នឹងស្រាប់តែទួរប្រុសរបស់យើងហ្នឹងក៏បានសម្រាល់ខ្លួនភ្លឹបភ្លឹបហោះស្ទុយវឹបជន់ចុងស្លឹកឈើនឹងបានទៅធាក់ចំកំបិតរបស់តងមុខហ្នឹងឲ្យធ្លាក់ចេញពីដៃបាត់ទៅ គ្រាន់តែអាវៈជន់ស្លឹកឈើខ្ញុំបានថត់ឲ្យទេគឺឃើញតែជន់ថ្មទេអញ្ចឹងហើយឥឡូវនេះក៏ទួប្រុសបានក្លាយជាវីរៈបរិភោគចាស់ជួយថែបងស្រីហើយចំណែកសិនជាក៏បានទៅចាប់តង់មួយបានសម្រេចនឹងបាននាំគេត្រឡប់ទៅកាត់ក្តីវិញខណៈពេលដែលទួប្រុសទួស្រីបន្តពីទៅដោះផ្ទះក៏សប្បាយចិត្តគិតថាខ្លួនឯងនឹងអាចដោះស្រាយបញ្ហាទាំងជួនអពុកបានហើយ ទ oi ទៅវិញនៅពេលដែលជួឪពុករបស់វិញបាទជួឪពុកស្ដីឲ្យកូនខ្លួនឯងយ៉ាងខ្លាំងគឺស៊ិនយ៉ងហ្នឹងណាដែលថាស៊ិនយ៉ងហ្នឹងគឺជាមនុស្សដែលមិនចេះគិតហើយថែមទាំងឲ្យស៊ិនយ៉ងទៅលុតជង្គង់នៅឯដំណាក់ដូនតានឹងថែមទៀតនៅធ្វើឲ្យស៊ិនយ៉ងដូចជាមិនយល់តតឲ្យសោះថាខ្លួនឯងហ្នឹងបានជួយដោះស្រាយរឿងក្តីធំមលឹងឲ្យបាទជួឪពុកមិនសប្បាយចិត្តទៅវិញក៏ប៉ុន្តែគិតមួយសន្ទុះគេក៏បានយល់អំពីអំណងឪពុកទៅចំណែកឯលោកម្ចាស់ស៊ ចម្ពោះតងមុដែលបន្តពីតងមុបានយកមកដល់កន្លែងកាត់ក្តីនេះមើលទៅគេដូចជាមិនទាន់ភ្ញាក់រលឹកជាមួយកំហុសរបស់គេប៉ុន្មានទេក៏ប៉ុន្តែគេក៏បានឆ្លោតទៅកាន់លោកម្ចាស់សិនដោយគ្មានខ្លាចរអាអំពីការបាត់បង់ជីវិតរបស់គេប៉ុន្មានដែរហើយគេក៏បានទៅសារភាពថារឿងទាំងអស់គឺពិតជាគេជាអ្នកធ្វើមែនទាំងការសម្លាប់មនុស្សចាប់មនុស្សជាឃាតករសម្លាប់អ្នកដទៃជាច្រើនណាស់ជាអ្នកដាក់ថ្នាំមពុលទៅឲ្យក្រុមគ្រួសារនិស្សិតជាពិសេសនឹងគឺអពុកម្ដាយរបស់និស្សិតនឹងផឹកតែម្ដង ហើយមូលហេតុដែលគេធ្វើហ្នឹងគឺគេចង់កម្ចាត់មនុស្សអាក្រក់ដែលគេហៅថាជាបៃសាចពាក់សំលៀកបំពាក់មនុស្សហ្នឹងចោលឲ្យអស់ព្រោះថាម្នាក់ម្នាក់ហ្នឹងគឺតែងតែហាមොតបတ်មොត subset តែជាមនុស្សដែលមានគុណធម៌មានសុជីវធម៌មានអីតែតាមការពុតហ្នឹងវាមិនមែននោះទេវាគ្រាន់តែជាការសំដែងនៅខាងក្រៅដើម្បីបោកបញ្ឆោតភ្នែកអ្នកដទៃតាមការពុតនឹង subset តែជាមនុស្សអាក្រក់ដែលសមនឹងស្លាប់យ៉ាងអស់ហើយគេធ្វើហ្នឹងគឺគ្រាន់តែចង់សងសឹកឲ្យយូរអរតែប៉ុណ្ណោះហើយមូលហេតុធំមួយទៀតគឺដោយសារតែ ជាមនុស្សតំណាងម្នាក់រកយុទ្ធវិធីឲ្យមនុស្សជាច្រើនទៀតអញ្ចឹងហើយហ្នឹងគេមិនចាំបាច់សម្លាប់និស្សិតនៅផ្ទាល់ដែរប្រវិងងាយពេកគេត្រូវតែធ្វើឲ្យនិស្សិតទាំងអស់ហ្នឹងឈឺចាប់ដោយជាកំបិតខ្វេះបៃដងអញ្ចឹងឯងគឺត្រូវធ្វើឲ្យក្រុមគ្រួសាររបស់គេហ្នឹងរងការឈឺចាប់ជាខ្លាំងផងដែរតែបន្ទាប់មកហ្នឹងលោកម្ចាស់សិនក៏បាននិយាយថាត້ອງមុកនយោ j បែបហ្នឹងគឺមិនពិតនោះទេគេនយោ j បែបហ្នឹងគ្រាន់តែជាការវងវែងស្មារតីតែខ្លួនឯងប៉ុណ្ណោះអ្វីៗដែលគេ ចិត្តអត្ត man និយមរបស់ខ្លួនឯងតែម្នាក់មិននោះມັນបានជាការសងសឹកឲ្យយូនអឺនោះទេផ្ទុយទៅវិញគឺគេនឹងហើយគឺជាអ្នកបោះបង់យូនអឺគេនឹងហើយគឺជាបិសាចដែលបាក់ស្បៃមនុស្សថ្ងៃដែលយូនអឺបានតែស្គាល់ជាមួយនឹងលីមីងហ្នឹងមិនមែនជាគេជាអ្នកទៅណែនាំលីមីងឲ្យទៅស្គាល់ទេអីហ្នឹងហើយព្រោះថាកាលពីថ្ងៃនោះហ្នឹងបើតាមការស៊ើបក្តីរបស់លោកមជ្ឈិសិនរួមជាមួយនឹងស៊ិនយ៉ុងហ្នឹងគេក៏បាននឹងថា តុងមូនឹងហើយគឺជាអ្នកណនលីមីងអាចទៅស្គាល់ជាមួយនឹងយូនអឺណាហើយក៏បានស្នើឲ្យយូនអឺនឹងក្លាយទៅជាអ្នកបម្រើទៅកាន់លីមីងនឹងឯងនិយាយរួមគេជាអ្នកណនផ្ញើហើយជាអ្នកដឹកញីបស៊ីឈ្មោះនឹងអញ្ចឹងសួរថាណណាគេជាអ្នកខឱ្យប្រកាសគឺប្រកាសជាតុងមូនឹងហើយគឺជាអ្នកដែលសាងកំហុសបោះបង់យូនអឺដោយខ្លួនឯងតែបំណងតុងមូបន្ទាប់ពីលឺការវែងនៃរបស់លោកម្ចាស់ស៊ុនហើយនោះគេដូចជានិយាយអីអត់ចាញ់ទៀតទេដូចជាលោកម្ចាស់ស៊ុននឹងនិយាយត្រូវទាំងអស់តែម្ដងតាំងពីពេលហ្នឹងហើយលោកម្ចាស់ស៊ុនក៏បានសម្ راض កាត់ក្តីប្រហាជីវិតតុងមូភ្លាមភ្លាមទៅគឺនៅក្នុងថ្ងៃនឹងនៅក្នុងទីលានប្រហាជីវិតតែម្ដងចំណែកឯបជារីមិនទាន់បានដល់ការបិទតក្កុងថាគិតកករនឹងគឺជិតុងមូតែម្នាក់គាត់ដែលបានសាងរឿងទាំងអស់នោះធ្វើឲ្យក្រុងទាំងមូននោះគឺចលាចលតែម្ដងដោយសារតែមានបន្តិចជាង10គ្រួសារនៃនិស្សិតទាំងអស់ទេដែលបានរងគ្រោះណាដោយសារតែការរៀបចំឡើងរបស់តុងមូនឹងឯង ត so ែត <T |ar|> ុងមួយនៅវិញនោះក៏គេចាប់ដាំដឹងកំហុសរបស់ខ្លួននៅពេលវេលាចុងក្រោយបន្ទាប់ពីការស្ដាប់ការនិយាយនិងបោសស្រាយរបស់លោកម្ចាស់ស៊ិនទៅចុងក្រោយគេក៏មានការស្ដាយក្រោយនិងបាននិយាយចុងក្រោយថាគេនឹងទៅរកយូនអឺនឹងក្នុងពេលឆាប់ឆាប់នឹងហើយរីឯលោកម្ចាស់ស៊ិនឯនោះវិញនោះគឺបន្ទាប់ពីថ្ងៃនេះមកនោះគាត់ក៏បានទៅប្រកាសប្រាប់ប្រជារាស្រ្តទាំងអស់ថា នៅក្នុងក្រុងនេះចាប់ពីថ្ងៃនឹងតទៅនឹងរលផ្ទះសំណាក់រកក្បូនស្រីទាំងអស់គឺมันអនុញ្ញាតឲ្យបង្កើតមានអ្នកគក់ជេរមានអីណាំភ្នៀវណាំអីទាំងទីឬក៏มันអនុញ្ញាតឲ្យមានការឃោសនាដើម្បីរកផលចំណេញណាឲ្យមានភ្នៀវចូលមានអីទេបើស្អិនបើមានទឹកមួយនឹងកើតឡើងនឹងត្រូវផ្ដន់ទាទុះយ៉ាងធ្ងន់តែម្ដងហើយជារីក៏បានទៅគាំទ្រជាមួយនឹងការលើកឡើងក៏ដោយជាការកំណត់របស់លោកម្ចាស់សិនទៅផ្ទុយទៅវិញនេះវិញសិនយ៉ុងក៏ពងតែត្រូវទនកម្មនៅផ្ទះនៅវិញ ក៏ប៉ុន្តែបន្ទော်ពីលឺសំឡេងនៅណាម្នាក់កំពុងតាចូលគេក៏បានទៅលុតជង្គង់នៅបានព្យាយាមធ្វើពុតជាអស់កម្លាំងស្រាប់តែនៅពេលដែលជុំមកដោះតាមកាបិតគឺជាអ្នកបំរើម្នាក់ដែលជិះគ្មេងប្រុសនិយាយទៅដិតកាលវិភាគមុនប្រមាណហ្នឹងឯងហើយគេងល់ក៏បានមកសួរសិនយ៉ងថាអ្នកប្រុសនោះបានទៅដោះស្រាយរឿងក្តីដ៏ធំហើយបានជៀសលោកម្ចាស់នៅទៅដាក់ទរនកម្មទៅអ្នកប្រុសថែមទៀតសិនយ៉ងគេក៏ដឹងចិត្តឪពុកគេយ៉ាងច្បាស់ថាគឺដោយសារតែខ្លួនអាយនឹងបាននឿមប្រពន្ធរបស់គេទៅសើបក្តីរឿងហ្នឹង ដោយមិនបានប្រាប់ឧបករណ៍នោះទេអញ្ចឹងហើយវាអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់ប្រព័ន្ធរបស់គេហើយបងមិនដូច្នោះទេបើមិនបងគេធ្វើប្រហែលហ្នឹងអាចជាការវាយស្មៅบางអាលពូថែមទៀតអ្នកបម្រើក៏បានប្រាប់ថាមែនហ្នឹងហើយហើយសិនយ៉ងនៅវិញក៏បានខឹងថាយើងពិតជាមនុស្សអត់បានការបែបហ្នឹងមែនហើយយើងគឺជាមនុស្សម្នាក់ដែលមានសំណាងបំផុតនៅក្នុងលោកនេះយើងធ្វើអីហ្នឹងក៏បានសម្ដេចដែរឲ្យតែយើងចង់ធ្វើ ហើយនិយាយគ្នាជាមួយនឹងអ្នកបំរើចុះឡើងចុះឡើងគេក៏បានកំណត់មួយដល់ឲ្យអ្នកបំរើម្នាក់នឹងទៅបានដេកនៅកន្លែងនឹងចំនួនគេទៅហើយគេក៏បានទៅយកអាកតិចទីនដែលគេបានលេងការវិមុននឹងនឹងធ្វើជាมาะបិទមុខទៅឲ្យអ្នកបំរើម្នាក់នឹងនឹងបានឲ្យគេកំរើកនោះទេដើម្បីបន្លំខ្លួនថាឲ្យគេមើលពីក្រៅមកឪពុករបស់គេមើលមកនឹងឃើញថាគេកំពុងតែដេកនៅកន្លែងនឹងអញ្ចឹងណាចាំឲ្យគេក៏បានឆ្លៀតឱកាសហ្នឹងទៅជួបតួស្រីដែលជាប្រពន្ធរបស់គេនៅឯកន្លែងផ្ទះប កណៈពេលដែលប្រពន្ធនឹងវិញបន្តពេលដឹងថាប្តីកំពុងតែទៅរកអីញ៉ាំហើយនោះក៏បានទៅលេីលោកមកហូបអោយ៉ាងឆ្ងាញ់មកតតែម្ដងដែលមើលទៅគឺទំនងតែឆ្ងាញ់មែនហ្នឹងណាហ្នឹងហើយសាច់រឿងនៅក្នុងភូមិទី21ហ្នឹងក៏បានស្លេះជាមួយនឹងស្នាមញញឹមនៃការញ៉ាំរួមជាមួយនឹងស្នាមញញឹមរបស់ប្រពន្ធគេហ្នឹងទៅអញ្ចឹងយើងរង់ចាំទស្សនានៅភូមិទី22បន្តទៀតថាតើតាមនឹងមានរឿងអីកើតឡើងមានរឿងក្តីអីត្រូវតម្រូវឲ្យសិនយ៉ងទៅដោះស្រាយទៀតហើយមួយវិញទៀតហ្ន គូស្រីនៅក្នុងឆ្នាំនេះគឺបកកត់ជាមានរឿងរ៉ាវគ្រោះថ្នាក់ណាមានគ្រោះធ្ងន់ដែលអាចដល់ជីវិតថែមទៀតអញ្ចឹងហើយយើងចាំមើលថាវានឹងកើតឡើងនៅក្នុងភេតទីប៉ុន្មានដែរអូខេអញ្ចឹងអរគុណច្រើនជម្រាបលា